ចាំលេខកាលៀបដាក់សៀមរៀបអញ្ចឹងទៅថ្ងៃហ្នឹងគឺគេក្រុងបលីសូត្រមន្តហ្នឹងកាត់សក់រូបយើងដាក់សៀមរៀបទេតែលៀមត្រឡប់សៀមហ្នឹងហើយចាំលៀមត្រឡប់កាត់សក់ទីចូលរូបគឺគេស្រីក្រុងបលីក្រុងបលីសក់ហើយគេសេតទៅចុះចាក្រុងបលីហើយធ្វើអីទៀតក្រុងបលីហើយធ្វើអីទៀតក្រុងបលីហើយធ្វើអីទៀតក្រុងសុតមន្តសុតមន្តហ្នឹងសក់មក Thank you.
Kalau cowok mah ya mau, orang jalan.